ចាគឺមានវីដេអូកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2020ទើបកន្លងផុតទៅមិនប្រហែលថ្ងៃនេះគេប្រទះឃើញក្នុង Facebook ព្រះដាច់គុណមួយអង្គព្រះនាមសំណាងបានបង្ហោះវីដេអូមួយបង្ហាញពីសកម្មភាពដែលអ្នកដែលមានមុខរបរជាអ្នកជញ្ជូនស៊ីម៉ង់ឡើងភ្នំត្បែងមានជ័យក្នុងខេត្តព្រះវិហារ ទីសាគេដើរគេដើរឆ្វែលចុះឆ្វែលឡើងអញ្ចឹងឯងហ៎ដើរឆ្វែលចុះឆ្វែលឡើងយ៉ាងឆាប់ដល់អោបានសម្រាប់ជើងឯងបានដើរឆ្វែលចុះឆ្វែលឡើងឆាប់ដល់អានេះប្រសើរលាតទៅភ្នំពេញហ៎ហ៎មិនញើសជុកប្រានហ្មងអ៎ហ៎មិនហត់ទេបាទហត់តិចតិចឯង សុំមកសុំមិនមកនិយាយតាមត្រង់ខ្ញុំទៅនិយាយសិនគឺឲ្យអាមកក្រងនេះប្រហែល2ម៉ឺនហត់ខ្លាំងហ៎បែកញើសស្រាក់មកថ្ងៃបានប៉ុន្មានជើង 2 ម៉ឺនបាន 2 ជើងបាន 40 ម៉ឺនអាយុប្រហែលហ្នឹងហើយ 3 3 ហ៎អមភ័យ 3 ឆ្នាំហ៎រូស៊ីមកក្របនេះប្រហែលថ្ងៃអស់ប្រហែលខែបានឆ្នាំហ៎ ទឹកទឹកមោដែរអត់ទឹកទឹកមោដែរអ្នកស្រុកត្បែងនេះដែរណាអូយហត់ចឹងឡាប់ហើយមិនស្រួលគ្នាចឹងទៀតមើលក្រៅហើយក្រៅហើយយកមកដល់ដប់លើកដល់ដាក់ទៅណេះហ្មងហើយមានគេដប់តទៅទៀតហើយយកទៅទៀតណាអូណាប្រហែលណាប្រហែលគីឡូទៀតគីឡូក្លាក់មកគីឡូមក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 ណាគាត់កម្មចិនដើរឡើងពីក្រមដល់នេះហ្មងកម្ម 1,292 ครับมา1,292 ครับโอ้บาดได้ฮอดได้อกุญชรอยู่ฮอดอาตมาเลิกโมตาวิปรกวงคุยเลยนึมันจอกดัดจอลพดงามตึ๊ตึ๊ตึ๊นี่นี่นี่อติติชนมาได้ทําไมติดมือจมมกมดเอาละคายอ๊อบาดเด้อ
ayoy luôn ơi អត់ការទៅតាមទៅទុំជាប់ទេនេះនេះអត់មានការងារធ្វើឲ្យមកធ្វើការងារនឹងបានហ្វ្រីណាមកក្រុងពីម៉ឺនអត់គិតម៉ោងគិតអីទេតែមិនតែបានដល់លើខ្ញុំទៅបាយខ្ញុំទៅបាយទៅដល់អូខេចាំប៉ុណ្ណឹងបាទខ្ញុំហត់បងតែមានបណ្ដាគេទៅជិះលេង